ខ្ញុំឲ្យបងប្អូនអរគ្នាទៅការទិញមាសតាមតម្លៃ1 G 470មកតថ្ងៃនេះថ្ងៃទី25ខែ11ឆ្នាំ2025មាសឡើងដល់1 G 498ដុល្លារនៅក្នុងព្រឹកនេះថ្ងៃទី25ព្រឹកថ្ងៃទី25ឃើញទេបងប្អូនអរគ្នាដូចជាការរំពឹងទឹករបស់ខ្ញុំមែនគឺមាសនឹងអញមានការហក់ឡើងទៅរកតម្លៃដើមមកវាវិញដែលវាធ្លាប់ទៅសាមុនណាធ្លាប់ទៅសាមុនវានឹងទៅរកតម្លៃដើមមកវិញហួសតម្លៃដើមទៀតបងប្អូនអរគ្នាណាហួសតម្លៃដើមទៀតអញ្ចឹងមាសតាមការវិភាគរបស់ខ្ញុំគឺអាចនឹងហក់ឡើងដល់1 G 550ដុល្លារឬក៏600ដុល្លារនៅក្នុង 1 G ណាបងប្អូនអរគ្នាបងប្អូនអរគ្នាបច្ចុប្បន្នហ្នឹងគឺទិញមាសអត់ខកម្ដងទេអ្វីដែលខ្ញុំបង្ហាញឲ្យបងប្អូនអរគ្នាឥឡូវបងប្អូនអរគ្នាឃើញជាក់ស្ដែងហើយមិនមែនខ្ញុំចេះតែថាទេហើយខ្ញុំឲ្យបងប្អូនអរគ្នាទិញមាសតាំងពី1 G 470ឥឡូវ។